ជំរាបសួរបងប្អូនប្រុសស្រីទាំងអស់គ្នាឥឡូវជួបជាមួយនាងខ្ញុំទៀតហើយទូចស៊ីណូនថ្ងៃនេះបងប្អូនខ្ញុំយកពីរពាក្យយកមកចែកចាយបងប្អូនប្រុសស្រីទាំងអស់គ្នាពាក្យពីរនេះវាសំខាន់មែនទែនពាក្យអស់នេះបងប្អូនខ្ញុំចង់ចែកចាយដល់បងប្អូនដោយសារបងប្អូនប្រុសស្រីដែលថារៀនភាសាអង់គ្លេសជាមួយនឹងខ្ញុំហើយខ្ញុំចង់ឲ្យបងប្អូនរៀនពាក្យពីរនេះឲ្យច្បាស់លាស់ដើម្បីកុំឲ្យបងប្អូនដែលថាយល់ច្រឡំបងប្អូនពាក្យពីរនេះគឺថានាមបងប្អូននាមគឺថា nouns these words are nouns ហើយពាក្យពីរនេះបងប្អូនអានេះវាសំខាន់មែនតើដោយសារយើងរៀនភាសាអង់គ្លេសយើងត្រូវយល់ពាក្យអស់នេះឲ្យច្បាស់លាស់អូខេពាក្យទី1បងប្អូនគេហៅថាពាក្យហ្នឹងគឺថា biopsy biopsy បងប្អូនពាក្យនេះគឺថាក្នុងភាសារបស់យើងគឺថាការធ្វើកសលវិច័យអូខេអាហ្នឹងគឺថាយើងចង់ដឹងអានេះវាសំខាន់ខ្ញុំចែកចាយពាក្យមួយ biopsy មួយទៀត autopsy ពាក្យនេះគឺថាវាខុសគ្នាចែកដាច់ហ្មងបងប្អូនមួយម្ដងទៀតបងប្អូន biopsy the other one is autopsy អូខេគាត់នៅពាក្យទី1biopsy ហ្នឹងគឺថាបើសិនយើងចង់ធ្វើថាពាក្យច្រើនពេទ្យបើសិនជាយើងទៅពេទ្យហើយពេទ្យចង់ដឹងថាយើងនឹងមានជំងឺអ្វី especially ជាពិសេសបើសិនជាយើងគេសង្ស័យថាយើងមានកក់ cancer ឬមួយមានរោគអីមួយនៅក្នុងខ្លួនយើងណាបងប្អូនហើយគេត្រូវយករបស់របរយើងនៅថាក្នុងខ្លួនយើងហ្នឹងយកទៅធ្វើទៅពិនិត្យដើម្បីគេដឹងយល់ច្បាស់ថាយើងហ្នឹងមានរោគអីនៅក្នុងខ្លួនរបស់យើងអាហ្នឹងខ្ញុំមើលនៅក្នុងភាសាអង់គ្លេសហើយគេបកប្រែភាសាអង់គ្លេសគឺថាការធ្វើកសលវិច័យហ្នឹងប៉ុន្តែដល់ពេលខ្ញុំមើលពាក្យ autopsy ក៏មានន័យដូចគ្នាដែរនៅក្នុងគេបកនៅក្នុងភាសាខ្មែរប៉ុន្តែនៅក្នុងភាសាអង់គ្លេសអត់មានន័យដូចគ្នាទេបងប្អូន biopsy គឺថាគេយក living tissue ឬមួយ living cells ឬមួយយក organs different parts of organs ដូចខ្ញុំកាលខ្ញុំឈឺខ្លាំងគេកាត់យក kidney របស់ខ្ញុំបន្តិចណាបងប្អូនគេចោះយក kidney ពីក្រោយខ្នងខ្ញុំពីតាគៀកខ្ញុំហ្នឹងគេចោះយក kidney cell ហ្នឹងយកមកធ្វើ biopsy ដើម្បីគេចង់ដឹងថាខ្ញុំនឹងមានរោគជំងឺអីបានខ្ញុំចិត្តតែឈឺខ្លាំងហើយដល់ពេលគេយក kidney របស់ខ្ញុំណាបងប្អូនយកបន្តិចហ្នឹងយកទៅធ្វើការធ្វើកសលវិច័យហ្នឹងគេបានឃើញថាខ្ញុំមានគេហៅថា Behcet syndrome ហើយនឹង kidney failure ដូចថាកលៀនរបស់ខ្ញុំនឹងវាអត់ធ្វើដំណើរការល្អបងប្អូនអានឹងគឺថា kidney failure អានេះ biopsy គេយក tissue ពី living ដូចថាយើងនៅរស់ទេយើងអត់ស្លាប់ទេយើងគេត្រូវយកដូចថា liver បើសិនតែគេសង្ស័យថាយើងនឹងមាន cancer ស្អីមួយកង់សែអីមួយហ្នឹងបងប្អូនគេចោះយក you know in a procedure where your doctor the medical doctor would take part of your organs whichever part it is ណាមាន leukemia ដូចថា cancer bone marrow បងប្អូនគេយក marrow ឬមួយ bone marrow ពីខ្លួនយើងនេះគេចោះយកហើយគេយកទៅពិនិត្យនៅក្នុង laboratory ហ្នឹងដើម្បីគេដឹងថាយើងនឹងមានរោគអីដូចថា bone marrow leukemia ឬមួយ some kind of cancers ហើយហ្នឹងគេយកអវយវៈរបស់យើងនៅក្នុងហ្នឹងបន្តិចបន្តួចបងប្អូនគេមិនកាត់យកទាំងអស់ទេយកបន្តិចបន្តួចដើម្បីគេយកពិនិត្យនៅ lab របស់គេដើម្បី doctor លោកបណ្ឌិតនឹងបានដឹងថាយើងនឹងមានរោគអីរោគអាហ្នឹងគេហៅថា biopsy ឥឡូវពាក្យទី2បងប្អូនថាខ្ញុំចង់យកមកចែកចាយដល់បងប្អូនហ្នឹងគឺថា autopsy ហ្នឹងគឺថាខ្ញុំនឹងដាក់ពាក្យអស់នេះនៅលើក្តារខៀនឲ្យបងប្អូននៅក្នុង dictionary ឬមួយGoogle Translate គេបកប្រែនៅក្នុងភាសាខ្មែរដូចគ្នាប៉ុន្តែនៅក្នុងភាសាអង់គ្លេសអត់មានដូចគ្នាទេគឺថា autopsy គេយកពិនិត្យគេថា post mortem ពេលមនុស្សនឹងស្លាប់ហើយគេចង់ដឹងថាម្នាក់នឹងស្លាប់ដោយសារអ្វីអានឹងបានគេថាគេធ្វើ autopsy អានឹងគឺថាតើតែក្រុមគ្រួសារបងប្អូនគេស្ម័គ្រចិត្តគេដូចថាយល់ព្រមឬមួយចង់ឲ្យ the doctors ឬមួយ police investigators detective ដែលថាគេកំពុងតែច្រាវជ្រាវស្លាប់នឹងដោយសារអ្វីអានឹង autopsy នឹងគេប្រណិត
ក្នុងជីវៈរបស់យើងហ្នឹង your body your organs they want to find out what was the cause of death គេចង់ដឹងថាមូលហេតុអ្វីដោយថាបើសិនណាម្នាក់នឹងស្លាប់ដោយសារ stroke ឬមួយ heart attack ឬមួយថ្នាំបំពុលឬមួយអ្វីមួយនៅក្នុងសហរដ្ឋអាមេរិកគេនឹងក្រុមគ្រួសារដែលថាគេយល់ព្រមឲ្យប៉ូលីសឲ្យពេទ្យឲ្យក្រសួងគេពិនិត្យអានឹងគេធ្វើវិនិច្ឆ័យនៅក្នុងហ្នឹងគេថា autopsy ពិនិត្យនៅពេលដែលថាម្នាក់នឹងបានស្លាប់ហើយឥឡូវគេចង់ដឹងថាម្នាក់នឹងស្លាប់ដោយមូលហេតុអីអានឹងគេហៅថា autopsy biopsy ដែលថាយើងសម័យខ្លួនឬមួយក្រុមគ្រួសារដែលថាយើងមិនទាន់ស្លាប់ទេយើងចង់ដឹងជំងឺរបស់យើងឬមួយពេទ្យលោកបញ្ជាក់បណ្ឌិតនឹងចង់ដឹងថាយើងនឹងឈឺមូលហេតុអីគេធ្វើ biopsy បើសិនតែបង្គោលនឹងស្លាប់ហើយបងប្អូនចង់ដឹងថាម៉េចបានម្នាក់នឹងស្លាប់គេធ្វើ autopsy វាពាក្យពីរនឹងខុសគ្នាមែនតើនៅក្នុងភាសាអង់គ្លេសប៉ុន្តែខ្ញុំឃើញនៅក្នុង dictionary ឬមួយ Google Translate ខ្មែរគឺថាបកប្រែមកវាដូចគ្នាហ្មងបងប្អូនហើយនេះគ្រាន់តែថាខ្ញុំចង់បញ្យល់បងប្អូនប្រុសស្រីដែលថារៀនភាសាអង់គ្លេសហ្នឹងបងប្អូនត្រូវដឹង biopsy okay biopsy is done taking part of your body like organs ឬមួយ whatever the cells of ខ្លួនហ្នឹងបងប្អូនយកទៅពិនិត្យមើលដើម្បីដឹងថាយើងនឹងឈឺជំងឺអីដើម្បីពេទ្យបានបណ្ឌិតយើងឬមួយ treat យើង so that they can treat you or give you medicine so that they can follow up អាហ្នឹងគេហៅថា biopsy បើសិនណាមនុស្សនឹងស្លាប់ហើយម្នាក់នឹងស្លាប់ហើយបងប្អូនក្រុមបងប្អូននឹងចង់ដឹងថាម្នាក់នឹងស្លាប់ដោយសារមូលហេតុអីគេធ្វើ autopsy ខ្ញុំដាក់ពាក្យអស់នេះនៅលើក្តារខៀនឲ្យបងប្អូនឃើញដើម្បីឲ្យបងប្អូនយល់ពាក្យពីរហ្នឹងហើយណាបងប្អូន postmortem after the person had passed away and the family members would like to find out what was the cause of death ដូចអ្នកធ្វើការជាមួយខ្ញុំកូនគាត់ស្លាប់កូនគាត់ត្រឹមតែអាយុ22ឆ្នាំបងប្អូន2ឆ្នាំមុនហ្នឹងកូនគាត់ស្លាប់គេងទៅអត់ងើបវិញស្លាប់ហើយគាត់ក៏ request ឲ្យគេធ្វើ autopsy ដើម្បីគាត់ចង់ដឹងថាកូនគាត់មូលហេតុអីបានកូនគាត់ស្លាប់អាហ្នឹងគាត់បាន give them the consent she has asked for an autopsy so the doctor has to do an autopsy on her son to find out what was the cause of death អានេះពាក្យពីរនេះបងប្អូនត្រូវចាំច្បាស់លាស់មែនតើដើម្បីឲ្យបងប្អូនរៀនភាសាជ្រះជ្រៅមែនតើអរគុណច្រើនបងប្អូនជួបគ្នាលើក្រោយទៀតសូមបងប្អូនជួយចុច share ហើយនឹង like ឲ្យនាងខ្ញុំផងដើម្បីឲ្យអ្នកផ្សេងទៀតរៀនភាសាអង់គ្លេសជាមួយនឹងនាងខ្ញុំទូចស៊ីណូនអរគុណច្រើនបងប្អូនសង្ឃឹមថាបងប្អូនរៀនពី3ពាក្យនេះជាមួយនឹងនាងខ្ញុំទូចស៊ីណូនអូខេបាយបាយបងប្អូន